ណែបងគ្រាន់តែជាអ្នកដឹកអីវ៉ាន់ហើយធ្វើសន្តិសុខហ្នឹងអូនឯងខ្ពស់ណាស់បត់ហ៊ានប្រាថ្នា ណាមួយជីវិតខ្ញុំខ្ញុំគ្រាន់តែចង់បានមនុស្សប្រុសល្អម្នាក់ចូលមកក្នុងជីវិតខ្ញុំមិនត្រូវការអីទៀតទេ មកហើយមនុស្សស្មោះណាស់ស្រឡាញ់មួយដឹងមួយស្រឡាញ់ងាប់ចាំហ្មងខ្ញុំតានីដឹងតែស្មោះហ្មង ហើយហើយណែណែអញ្ចឹងខុសទូនាទីហើយហើយបងណាទៅលីសា បងចូលចិត្តមនុស្សស្រីណាប្រកែធ្វើខ្លួនស្អាតស្អាតក្លិនក៏អូបក៏អូបអញ្ចឹង អាហ្នឹងសាច់ខ្ញុំធ្វើខ្លួនឯងហ្នឹងបើឲ្យគេធ្វើឲ្យកាន់តែស្អាតជាងនឹងទៀត បងគិតថាដើរមិននិយាយរឿងទៅសាឡនទេដើរចង់និយាយរឿងលើខែទៅអត់ រឿងលើកខែក៏ចង់ងាប់លើកខែបងនៅ ចុះបងដែរខ្លាយឲ្យវិញកាសាបាយខ្លាំងបងកំដរបានតាចង់ដឹងមើលថាមានអ្នកងាប់នៅក្នុងផ្ទះហ្នឹងអត់ ប្រពន្ធមានតែឈ្មោះរួចដូចមេម៉ាយស្នាមញញឹមក្តីសុខខ្លាំងខ្លាយឈឺចិនកាយដេកយំស្នេហ៍ក្រ អូនឯងចុះដើរហ្មងណាពេទ្យនៅក្បែរហ្នឹងឯងបងបញ្ញាប់ជួយអាដាទៅខ្លាចទៅអត់ទាន់ម៉ោងគេបញ្ចុះតម្លៃ អត់អីទេបងតាមតាណា អត់ប្រកាន់ណាឯងលីសាកូនភាសាធ្លាក់កោតតោះប្តីបើកលឿនណាអូនឃ្លាន បាញ់ចិត្តដាច់ណាបាញ់ធ្វើបានអត់អីទេខ្ញុំទ្រាំបានកូនយើងទ្រាំសិនណាណាតិចទៀតប៉ាខ្លួនឯងត្រឡប់មករកយើងវិញហើយប្រហែលជាគាត់មកបាំងមកពេលតែប៉ុណ្ណោះ សាងគ្រួសារកិនថាបានសមានគ្រប់យ៉ាងផ្ទាំងលុយឡានហើយមានទាំងទុកនាមប្រពន្ធដូចសុនទេសុខបងយកមកទុកញៀមផ្ទេទឹកភ្នែករមាស្រង់ក៏ហំ អត់ដឹងថាបាយស្លដែលយកទៅវត្តមិញហ្នឹងបានដល់ម៉ាក់យាយអត់ទេដៃដែលពេលវេលានៅមួយគាត់បានតិចពេក អូនឯងកុំគិតច្រើនទេណាយើងទៅធ្វើបុណ្យចេញពីចិត្តអញ្ចឹងច្បាស់ហើយប្រកាសជាទៅដល់គាត់ហើយហើយនិយាយអញ្ចឹងមកពីវត្តវិញអារម្មណ៍បានធូរវិញណា បានធូរខ្លះហើយខ្ញុំសង្ឃឹមថាជាតិក្រោយឯងគ្រួសារខ្ញុំនឹងបានជួបជុំគ្នាឲ្យបានយូរជាងនឹងខ្ញុំអត់ចង់បែកបាក់ឬមួយក៏ត្រូវបាត់បង់ណាគេទៀតទេ អឺនិយាយអញ្ចឹងផ្លេចទៅសើម្ហូបណែធ្វើឆ្ងាញ់ណាស់នេះមិននឹកស្មានថាស្រីស្អាតធ្វើម្ហូបឆ្ងាញ់អញ្ចឹងសោះភាគច្រើនស្រីស្អាតហ្នឹងគេចេះតែតែងខ្លួនតែណែដល់ធ្វើម្ហូបឆ្ងាញ់ណាស់នេះ ឆ្ងាញ់មែនអញ្ចឹងចិត្តតែខ្ញុំធ្វើឲ្យរាល់ថ្ងៃខ្ជិលញ៉ាំខ្ជិលអី ធ្វើម៉េចធ្វើញ៉ាំរាល់ថ្ងៃ មិនអត់ចង់ញ៉ាំទេមែន ចង់តែខ្លាចក្រែងចិត្តណែទៅរំខានពេកទៅដឹង បងហុយបងឯងចូលចិត្តមនុស្សស្រីបែបណា បងមែនសខ្ពស់ច្រមុះស្រួចភ្នែកធំធំ មានចិត្តល្អចេះជួយអ្នកដទៃហើយនិយាយស្ដីព្រោះ ថាខ្ញុំមែន អឺបងសុំទោសបងដឹងថាវាមិនអាចទៅរួចទេតែវាគ្រាន់តែក្តីសម័យទេ បងហុយបងឯងអត់ដឹងទេមែនថាខ្ញុំក៏ស្រឡាញ់បងឯងដែរតាមពិតទៅយើងស្រឡាញ់គ្នាយ៉ាងខ្លួនតាមិនបានយើងមិនសាកធ្វើសង្សារគ្នា ណែបងគ្រាន់តែជាអ្នកដឹកអីវ៉ាន់ហើយធ្វើសន្តិសុខហ្នឹងអូនឯងខ្ពស់ណាស់បត់ហ៊ានប្រាថ្នា ក្តីស្រឡាញ់ធំធេងឯងតាមពិតទៅបើថាស្រឡាញ់គ្នាគ្រាន់តែមើលចិត្តគ្នាសិនក៏បានណាមួយជីវិតខ្ញុំខ្ញុំគ្រាន់តែចង់បានមនុស្សប្រុសល្អម្នាក់ចូលមកក្នុងជីវិតខ្ញុំមិនត្រូវការអីទៀតទេលុយឡានផ្ទះខ្ញុំមានអស់ហើយ បងអរគុណណាស់ណាដែលស្រឡាញ់មនុស្សក្រដូចបង បងសន្យាថានឹងមើលថែអូនឯងបានល្អ ចុងក្រោយខ្ញុំអ្នកសារភាពប្រាប់មុនដដែលអើយអៀនណា លីសា ហើយអូនឯងទៅណាបានមកម្ដុំហ្នឹង អូខ្ញុំមកផលិតប្រតិពូនៅម្ដុំហ្នឹងណាចុះបាយ បងមកពីជូនណែតមកពីវត្តហ៎ អឺអត់ដឹងថាហៅមិនជានេះលើកមុនហៅបងលីសាប៉ុន្តែលើហ្នឹងអត់ដឹងថាហៅមិន ហៅដូចរដងហៅបងលីសាព្រោះមើលទៅណែអាយុប្អូនខ្ញុំច្រើនណាស់នេះ អាយុបងមិនសំខាន់ទេប៉ុន្តែឥឡូវហ្នឹងខ្លាចជាបងខ្លាយលីសាអញ្ចឹងសូមហៅថាលីសាលីសាហ្មងណា ហាចឹងមានន័យថាណែជាមួយបងហ៊ុយស្រឡាញ់គ្នា បងទៅតែធ្វើសង្សារគ្នាមុនហ្នឹងបងសប្បាយចិត្តណាស់លីសាណែតគេទទួលយកបងទាំងតែបងអត់មានអីផងហ្នឹង អត់មានអីសោះមិនបងឯងអត់ត្រូវគិតអញ្ចឹងទេបងឯងមានអីដែលគ្រប់គ្នាគេអត់មានបងឯងមានចិត្តស្មោះត្រង់ហើយនឹងការខំប្រឹង ណែបានស្រឡាញ់ខ្ញុំបងហ៊ុយដឹងតែល្អមកបងហ៊ុយមនុស្សស្មោះណាស់ស្រឡាញ់មួយដឹងមួយស្រឡាញ់ងាប់ចាំហ្មងខ្ញុំតានីដឹងតែស្មោះហ្មង ហើយហើយណែណែអញ្ចឹងខុសទូនាទីហើយហើយបងណែទៅលីសា អូយហៅបងណាត់ក៏បានដែរចឹងបងថ្លៃអូយខ្ញុំសប្បាយចិត្តជំនួសបងឯងទាំងពីរនាក់នេះចឹងបងហ៊ុយបងឯងលេងវ៉ាក់ទៀតហើយ លីសាអនឯងមានរឿងអីទៀតអត់អាចប្រាប់បងបានណា អត់មានរឿងអីទៀតផងបង ចូលទៅនៅផ្ទះនោះឯងខ្ញុំគិតថាមិនមែនជារឿងងាយស្រួលទេតាមកាពិតទៅខ្ញុំក៏ស្គាល់បងសាក់នឹងដែរគាត់ជាមិត្តភក្តិរបស់ក្មួយប៉ាខ្ញុំតែការនៅរៀនគេល្បីថាគាត់មានសង្សារច្រើនហើយធ្លាប់ធ្វើអីស្រីមានកូនគំរាមឲ្យគេយកកូនចេញយកអីទៀត ហ្នឹងហើយកាលមុនក៏ខ្ញុំស៊ើបប្រវត្តិគាត់ដឹងខ្លះៗដែរប៉ុន្តែធ្វើមិនបោះស្នេហ៍ដកចិត្តមិនរួចហ្នឹងហើយឥឡូវហ្នឹងគាត់យកប្រពន្ធទី2ចូលទៅនៅក្នុងផ្ទះទៀត ថាម៉េចយកដើរទៅនៅនឹងឯងមែន ហ្នឹងហើយបងកាន់តែលងជ្រៅទៅជ្រៅទៅឥឡូវហ្នឹងតែមានធ្វើអីទេខាពីខ្ញុំធំហ្នឹងហើយបង ធំធ្វើអីហ៊ានកាត់ចិត្តហ៊ានមកបងខ្លះហើយព្រោះថាសម័យហ្នឹងធ្វើល្អបានអាចទេអញ្ចឹងយើងខំតែមានកូនហ្នឹងយើងមិនបាច់ទៅពឹងពាក់ទេយើងចាំខ្លួនឯងទៅ ខ្ញុំមិនចង់ខ្លាចជាម៉ែទាំងវ័យក្មេងហើយកូនកំព្រាឪហ្នឹង ស៊ូមួយម៉ែកាយតែសប្បាយចិត្តកុំទ្រាំនៅនំតែស្អិតធូងណា អរគុណណាស់បំណងល្អរបស់ណាតែមិនអីខ្ញុំសុំធំសិនណាធំបានពេលណាចាំគិតទៀត ចុះប្តីអនឯងអត់ជូនមកឯងមែនបានមកខ្លួនឯង អូគាត់មកយកឥឡូវហើយចឹងបើបងឯងរវល់បងឯងទៅហើយចឹង អញ្ចឹងបងជូនឯងទៅផ្ទះវិញសិនណា តែមុននេះណា អាឡូអ្នកគ្រូប៉ែត អាឡូអធិស្ឋានអូនអត់បានមកផលិតទេពូនៅបើសិនជាអត់បានមកទេអ្នកគ្រូសុំលើកទៅស្អែកណាដោយសារតែអ្នកគ្រូមានការបន្ទាន់ភ្លាមភ្លាមហ្មង ចាអ្នកគ្រូប៉ែតចឹងចាំថ្ងៃស្អែកក៏បានដែរណា អ្នកគេកាត់អីនឹងកាត់អីលាក់សេចលឺលឺមែន មិនបានឯងដេកអោបគ្នាមកអាឡែកហាយកវិញពីអ្នកឯងថាស្អីគ្នាហា លា អូនឯងសេចលឺលឺមែនអូនឯងស្ដាប់បងនិយាយសិនមើលអូនឯងកំពុងតែយកច្រឡំឯនេះ លាហើយសិចលឺលឺម៉ែផ្អើលគេអស់ហើយហើយសម្រួលអារម្មណ៍ឲ្យដកដង្ហើមវែងវែងនិយាយគ្នាសិនណាណា អត់ទេពួកហែងអាក្រក់ណាពួកហែងក្បត់ខ្ញុំមិនបានមិនបាននាំគ្នាធ្វើអញ្ចឹងហាហើយលួចស៊ីគ្នាតាំងពេលណាហើយនិយាយមកហើយលួចស៊ីគ្នាតាំងពេលណាអាឡែកហែងហែងជីដល់មួយអញអាឡែក យើងសុំទោសតាមពិតទៅយើងក៏ស្រឡាញ់បងនេអូដែរហើយយើងគ្រាន់តែចង់សម្រេចបំណងឲ្យគាត់នោះ មិនបំណងស្អីគេហាហើយនិយាយមកអាឡែក យើងសុំទោសបងនេអូគាត់ចង់មានកូនហើយឥឡូវយើងមានកូនឲ្យបងនេអូហើយអញ្ចឹងហែងកុំប្រកាន់ណាយើងមានកូនជាមួយគាត់ទៅតែពិតទៅយើងលួចលាក់ជាមួយគាត់តាំងពីយូរហើយ លាក់បងសុំទោសណាបងគិតថាអូនឯងទទួលយកការពិតទៅហើយមិនមែនសាច់ឆ្ងាយស្អីបងយកប្អូនចរូនមួយអូនឯងហ្នឹងកុំឲ្យបែកទ្របហើយការពិតទៅបងក៏ចង់លាក់រឿងហ្នឹងអត់ចង់ឲ្យអូនឯងដឹងដែរប៉ុន្តែមុនក្រោយគង់តែដឹងអូនឯងដឹងឲ្យហើយក៏បានដែរបងលាក់ទៀតក៏លាក់មិនចិត្តដែរលិចតិចទៀតគាត់មានពោះធំជាងនឹងទៅអូនឯងគង់ដឹងតែអញ្ចឹងអូនឯងដឹងមកទៅ ឃើញអត់តាំងពីបងនេអូមានយើងមកគាត់មិនដែលទៅមានស្រីក្រៅណាផ្ដេសផ្ដាស់ទេបើគាត់អត់មានយើងក៏គាត់គង់តែមានស្រីក្រៅដដែលហ្នឹងអញ្ចឹងហែងសម្រួលអារម្មណ៍ឲ្យទទួលយកណា ក៏តែហែងនិយាយមករួចណាមិនបានឯងធ្វើអញ្ចឹងហា យើងដឹងថាឯងខកចិត្តខ្លាំងតែឯងទទួលយកទៅព្រោះវាជាការពិតយើងសុំឲ្យឯងចិត្តតិចតិចដើម្បីសម្រេចគោលបំណងធំព្រោះឯងត្រូវតែទៅដើមទ្រព្យសម្បត្តិរបស់ម៉ែក្មេករបស់ឯងទាំងអស់ទៀតហ៎ លាក់ពួកយើងទាំង3នាក់ដើរមួយគ្នាត្រូវហើយបងសម្លឹងមើលអ្នកណាក៏មិនល្អដូចលិចដែរហើយសិតតែញាតអនឯងហ្នឹងបងចរូនមួយអនឯងហ្នឹងអញ្ចឹងបងសុំយកទាំងពីរមកទៅហើយពេលដែលយើងសម្រេចគោលបំណងរបស់យើងហើយយើងទៅដើមទ្រព្យសម្បត្តិហើយពួកយើងនៅជាមួយគ្នា3នាក់បែបសុខសាន្តហ្មង បងប្រុសក៏មានប្រពន្ធពីរបងប្រុសក៏មានប្រពន្ធពីរសាហាវ បងប្រកែកមិនបានទេប្រហែលជាដោយសារតែព្រំលិខិតហ្នឹងបងសុំទោសណាហើយឥឡូវលិចគាត់មានកូនហើយអញ្ចឹងអនឯងមិនបាច់ចាំហត់ពពោះតុកសិកអីទៀតទេ ចឹងយើងទាំង3នាក់តស៊ូចាប់ដៃគ្នាណាព្រោះអីយើងត្រូវតែចុះដៃចុះជើងគ្នាជាមួយអាដាដើម្បីទៅដើមទ្រព្យសម្បត្តិហ្នឹងព្រោះខ្ញុំនិយាយមួយអាដាហើយហី ចេះដែរឲ្យកៅអៅតាក់ស្អាតស្អាតអីចឹងមិនត្រូវតែសាច់ស្អាតផឹកផ្លាសេនតាពីកញ្ចប់មុនបាយផឹកឲ្យស្អាតមកផឹកទៅស្បែកធ្លូថ្លាមករលោងក្មេងជាងវ័យបាត់ជាប់បាត់អាចរុយសំខាន់ស្បែកមានសំណើមទៀតឆ្ងាញ់ ឲ្យវាមកយកឲ្យអញវាមកសងំផាក់ខ្លួនវាអីម្នេះអត់បានការមែន ខ្ញុំផ្លេចហ្នឹងអាអ៊ំស្មានតែអ៊ំអែមអីឲ្យខ្ញុំផឹកខ្លួនឯងឲ្យស្អាតនេះអ៊ំអ៊ំឯងហូបដែរហ្មងទៅពីកញ្ចប់ដែរទៅអ៊ំផឹកឡើង ហើយមលីសាវាបាត់ក្បាលទៅណាវាអត់ដាំបាយដាំអីស៊ីហ្នឹងហ្នឹង ប្រហែលអត់មានដាំទេអ៊ំអើយខ្ញុំក្រោកមកផ្ទះស្ងាត់ឈឹងហ្នឹងហើយប្រហែលទៅដើរលេងមួយគ្នានៅក្រៅអស់ហើយដងព្រោះថ្ងៃហ្នឹងបងស្អាតធ្វើការហ្នឹង ចប់ហើយហើយបានបដាដាំបាយស៊ីទេសួរវាមើលវាភ្លេចតួនាទីហ្នឹងមែន ទេអ៊ំខ្ញុំថាដូចមិនបាច់ឲ្យវាធ្វើម្ហូបទៀតទេអីវាពងខឹងយើងហ្មងតិចវាដាក់ថ្នាំកណ្ដុរងាប់ បាច់ភ័យឯងខ្ញុំគ្មានកណិតថោកទាបចឹងក្នុងខួរក្បាលកុំយកកណិតថោកទាបខ្លួនឯងមកប្រៀបធៀបឲ្យគេ នេះថ្ងៃហ៊ានស្លាប់អញដឹងជាប់គុកឲ្យប្រចាំទៅ បាត់ក្បាលទៅណាមួយថ្ងៃហ្នឹងអត់ដាំបាយដាំទឹកស៊ី ងើបពីគេងភ្លាមឃ្លានភ្លាមហ្មងម៉ាក់ក្មេកបើថាឃ្លានខ្លាំងទ្រាំចាំបានទេទៅហូបអីនៅក្រៅណាព្រោះខ្ញុំធ្វើមិនតាន់ទេ នឹងឯងកាន់តែប្រហើនណាពីមួយថ្ងៃទៅមួយថ្ងៃនិយាយអត់មានគោរពអញជាម៉ែក្មេកទេបើខ្លាំងចេញពីផ្ទះនេះបើធុញអញប្រើចេញឲ្យបាត់អញមិនស្វាគមន៍ក៏ភាសាគ្រាគ្រាលហាមចឹងទេចុះម្នេះឌឺអញតាអញខំនិយាយហើអត់មានតបជាមួយអញ គេថាឆ្កែព្រូកុំឲ្យព្រូតាមឆ្កែទៅយកគាត់អូសវាយឆ្កែសិន អ៊ំមីនឹងវាថាអមឯងឆ្កែថាឆ្កែអង្កែស៊ីទៀតអូយអាក្រក់ណាស់ មីកសានឹងឯងឆ្លើយហ៊ានថាអញឆ្កែហ៎ចាំមើលអញឈប់ឲ្យកូនប្រុសអញស្រឡាញ់ហីនេះមីនេះហ៊ានថាអញឆ្កែ ឆ្កែអង្កែស៊ីទៀតអ៊ំ អញលើត្រឹមឆ្កែទេកែស៊ីហ្នឹងពាក្យនឹងឯងទេ ចាអ៊ំ ណែឈួតមែនមកជិះចិត្តប្រក្លែជិះអីនេះ លីសាទៅណាម្នាក់ឯង អូបងហាក់មែនមកខ្ញុំជ្រុលមាត់ជេរវាយបាត់ឃើញមែនកាផ្លេកាផ្លេវាអត់ដឹងណាគេហ៎ បងជិះម៉ូតូទៅផ្ទះអណៃរហូតសោះអត់ចំណាំម៉ូតូបងហើយដើរទៅណានឹងម្នាក់ឯង អូខ្ញុំរត់ទៅបណ្ឌិតទេពួនបន្តិចហ្នឹងបងហើយកង់3ដែរតែកង់3អត់តបានមកដល់ចេះដើរលេងនេះតិចទេ អណៃដើរអញ្ចឹងទីតាំងវាលោតរហូតហើយអណៃនៅស្ងៀមមកគាត់ស្រួលហោហើយចុះអាសាអូឡានវាអត់ជូនទៅឲ្យដើមម្នាក់ឯងចឹង គាត់រវល់ដល់ខ្ញុំចង់រំខានគាត់ច្រើន រវល់ស្អីវារវល់ជូនប្រពន្ធចង់វាដើរលេងហ្នឹងមែនអានេះយូរទៅអត់ប្រយោជន៍ទៅអត់ប្រយោជន៍ទៅអីតា តាមអីទេលុយគាត់អ្នករកបានគាត់មនុស្សផងអញ្ចឹងហើយហើយណាមួយតែលុយរកបានច្រើនចេះចង់ដូររសជាតិឲ្យបានច្រើនមានស្រីក្មេងអញ្ចឹងហើយចឹងខ្ញុំមិនប្រកាន់គាត់ច្រើនទេ តែវាអាក្រក់មើលខ្លាំងពេកណាលីសាការចង់បានអណៃតាមញ៉ែឲ្យបងជូនទៅដល់ស្រុករហូតដល់បានធ្វើជាប្រពន្ធហើយវាធ្វើចរិតដូចឆ្កែអញ្ចឹងមែន មានតែពាក្យប្រែប្រួលដែលអត់ប្រែប្រួលចិត្តមនុស្សមិនទៀងអញ្ចឹងហើយបង បងសុំទោសណាថ្ងៃមុនបើបងអត់នាំវាទៅការ៉ាអូខេទេក៏វាអត់ទៅជួបស្រីដាងដែរកំហុសទាំងអស់គឺមកពីបងទាំងអស់ណា អីបងមនុស្សយើងបើមិនចង់ខូចទូណាគេអូសទៅណាក៏មិនខូចបានដែរតែនេះមកពីចរិតគាត់ត្រូវអញ្ចឹងហ្មងកុំបន្ទោសខ្លួនឯងអីបង បងនៅតែថាមកពីបងអូនឯងដឹងមកចាំថ្ងៃនោះគឺបងផឹកស្វឹងហើយក៏បងចូលគេងក្នុងឡានបាត់ទៅអត់ដឹងថាវាជួបពីណាគេទេបងអត់ដឹងមែនបងស្បត់ តាមហ្នឹងបងរឿងដែលកើតឡើងវាគុំតកើតទេតែបើឯងនេះពេលមានប្រពន្ធកុំយកគំរូតាមឮថាចរិតខូចដូចគ្នាផង បងកែហើយបងឈប់ហើយវាអត់ចំណេញទេអុយនាំតែរឿងដាក់ខ្លួនហ្នឹងហើយបាបទៀតអារឿងក្បត់គេហ្នឹងមកឥឡូវអូនឯងចង់ទៅពេទ្យណាចាំបងជូនទៅ មកជិះបងម៉ែគុំនៅក្បែរខ្ញុំច្រើនពេកអត់មើលមកល្អទេណាមួយខ្ញុំមនុស្សសយមិននៅក្បែរខ្ញុំច្រើនទេបង មកមកអីទេឡើងម៉ូតូមួយបងមកបើថាវាប្រច័នមួយបងហើយវាដឹងគ្នាហ្មង សុខភាពអូននិងកូនឥឡូវល្អតែអ្នកគ្រូសុំឲ្យអូនមកបណ្ឌិតទេពោះហើយមកតាមការណាត់ផងអូនព្រោះថាការតាមដានទេពោះបណ្ឌិតអេកូអីហ្នឹងគឺមិនមែនគ្រាន់តែចង់ដឹងថាភេទប្រុសឬក៏ភេទស្រីទេគឺយើងត្រូវតាមដានពីសុខភាពទារកនិងម្ដាយដូចគ្នា ចាអ្នកគ្រូខ្ញុំនឹងខំប្រឹងមើលថែកូនក្នុងផ្ទៃឲ្យបានល្អញ៉ាំរបស់ល្អល្អតាមតែអ្នកគ្រូណែនាំហើយនឹងព្យាយាមមកពិនិត្យដូចអ្នកគ្រូណាត់ខ្ញុំរហូតចឹងណាអ្នកគ្រូ ចាចុះបងអូនប្រុសគឺប្តីរបស់អូនស្រីមែន អូ ហ្នឹងហើយអូយអ្នកគ្រូសរសើរមែនតើនេះនៅក្មេងឯងប៉ុន្តែមើលថែប្រពន្ធបានល្អមែនតើនិយាយទៅអ្នកគ្រូប្រាប់ផ្ដាំទៅខាងប្តីនេះតែគាត់ត្រូវមើលថែប្រពន្ធពេលដែលមានផ្ទៃពោះហ្នឹងគឺត្រូវមើលថែបានល្អព្រោះថាកំឡុងពេលដែលមានផ្ទៃពោះអញ្ចឹងណាម្ដាយបើគាត់សប្បាយចិត្តគឺកូននៅក្នុងផ្ទៃហ្នឹងសប្បាយចិត្តតែបើសិនជាម្ដាយគាត់កើតទុក្ខគាត់ពិបាកចិត្តអីគឺកូនក្នុងផ្ទៃហ្នឹងគឺគាត់ពិបាកចិត្តហើយការលូតលាស់គាត់ក៏បានល្អដែរអញ្ចឹងគឺអូនត្រូវមើលថែប្រពន្ធកំឡុងពេលផ្ទៃពោះហ្នឹងឲ្យបានល្អមែនតើហ្នឹងណាគ្រូគ្រាន់តែប្រាប់ណា បាទអ្នកគ្រូបែន ហ្នឹងហើយអញ្ចឹងអូនអាចទៅផ្ទះវិញបានហើយណាហើយកុំភ្លេចមកតាមការណាត់ដូចអ្នកគ្រូប្រាប់ ហើយពេលដែលទៅវិញអូនប្រុសអ្នកគ្រូប្រាប់មួយទៀតបើសិនជាប្រពន្ធនេះគាត់ឃ្លានអីញ៉ាំអីចង់ញ៉ាំអីឆ្ងាញ់ឆ្ងាញ់ឬក៏ចង់ដើរលេងទៅណាទៅណីអីកុំភ្លេចជូនគាត់ទៅតាមចិត្តរបស់គាត់ផងព្រោះថាមើលថែប្រពន្ធកំឡុងពេលដែលគាត់មានផ្ទៃពោះហ្នឹងគឺសំខាន់មែនតើបើសិនជាយើងមើលល្អទៅកូនរបស់យើងលូតលាស់ល្អទៅសប្បាយចិត្តកូនកើតមកក៏មានសុខភាពល្អដូចគ្នា បាទ ហ្នឹងហើយចឹងអ្នកគ្រូទៅសិនណា អឺលីសាឲ្យបងសុំទោសណាដែលឲ្យគាត់យល់ច្រឡំ អត់អីទេបងហាក់ហើយខ្ញុំក៏អរគុណបងដែរដែលបានជូនខ្ញុំមកផលិតផ្ទៃពោះហ្នឹងអ្នកគ្រូពេទ្យគាត់យល់ច្រឡំអត់អីកុំឲ្យតែបងសាក់យល់ច្រឡំទៅបានហើយហើយបងឯងកុំមកសិស្នាមួយខ្ញុំពេកព្រោះខ្ញុំខ្លាចបងឯងបាត់បង់មិត្តភាពណា បើគ្រាន់តែប៉ុណ្្នឹងវាបែងចែកគាត់ដាច់បងសុខចិត្តបាត់បង់មិត្តភាពមួយហ្នឹងហើយអណៃចង់ទៅណាអត់ចាំបងជូនអណៃទៅហើយចាំបងទៅធ្វើការ អត់រំខានបងឯងច្រើនទេឲ្យខ្ញុំហៅកង់3ឯងបង បើចូលជាជូនមកឲ្យជូនឲ្យចប់ចង់ចប់ដើមបើអណៃបដិសេធបងយ៉ាងកពុបបុនបងអស់ហើយ អត់អីទេបងខ្ញុំហៅកង់3ហើយគាត់ចាំនៅក្រោមមកខ្ញុំចង់ cancel គាត់ឲ្យគាត់សប្បាយចិត្តឥឡូវបងឯងធ្វើការចឹង ចឹងក៏ចឹង មែនតាតាមពិតទៅអូនអត់គួរណាទិញអីវ៉ាន់បញ្ចុះតម្លៃទេតែមិនអីទេchẳngហោចណាស់ក៏អីវ៉ាន់ហ្នឹងអូនអត់ទាន់មានដែរអញនិយាយបានថាចាស់គេប៉ុន្តែថ្មីយើងណាមួអូនអត់ចង់ឲ្យបងឯងនេះមកចំណាយលុយលើអូនច្រើនហ្នឹងណាព្រោះថាកៅអៅហ្នឹងអូនពាក់តែប្រហែលខែអូនដូរថ្មីទៀតហើយអញ្ចឹងអូនទិញអាហ្នឹងហ្មងទៅ អូនឯងតែខ្វល់មួយសម្ដីលីសាគេនិយាយទៅអីមនុស្សតែស្គាល់ប្រេនតែពាក់ប្រេនផងហ្នឹងហើយមិនមែនបងមិនធ្លាប់ទិញឲ្យទេធ្លាប់ទិញឲ្យតែមនុស្សនេះតែពាក់ទុកចោលរហូតបើទិញនាំតែខាតណាបងប្រាប់បងឯងឲ្យសើចមួយលីសាអត់ចេះឡើងចដៅយន្តទេណាថ្ងៃមុនបងនាំទៅសាទនើបបងខ្មាស់គេចង់ងាប់ហើយ គាត់ទៅលើមួយថ្ងៃនិយាយចឹងគាត់ដល់សម័យកូនសាច់នេះអញ្ចឹងមិនថាលីសាហ្នឹងអាកៅអៅក្រុមឆាត់ហ្នឹងសំមួយ បងទិញថ្មីឲ្យរហូតហ្នឹងតែមិនព្រមពាក់ប្រាប់ឲ្យពាក់អត់ពាក់ទុកពាក់ថ្ងៃកម្មវិធីអីណាតែងខ្លួនតាមភីភាក អើយអានឹងចឹងឯងចរិតអ្នកដែលគ្នាមកពីសុកសែកាលមុនអូនធ្លាប់ដែរតាមានកៅអៅថ្មីអីអត់ដែរហ៊ានពាក់នៅផ្ទះទេទុកពាក់ថ្ងៃចូលឆ្នាំថ្ងៃភ្ជុំបិណ្ឌកឋិនអីអញ្ចឹងណាហើយគិតទៅលីសានេះសែមែនតាមិនសែធម្មតាណាសែងងហ្មង នាំគ្នានិយាយបដាសើចបដាគ្នានៅជួបទឹកមាត់មួយថ្ងៃមកទៅនោះ ចរិតថ្លៃធ្នូណាបោកដៃស្រីឲ្យនិយាយដើមប្រពន្ធសบายណាស់លើកណោតុកគេនឹង និយាយស្រួលបោតិចបងហុយស្រីស្រីមិនអាដាគេជាប្រពន្ធទី2របស់ខ្ញុំប្រពន្ធដូចគ្នាតើបង កោតចេះតែយកស្រីដូចដើមមកធ្វើប្រពន្ធកើតដែរ ខ្ញុំនឹងវាមិនខែពីមុនខែធ្លាប់ស្រឡាញ់ខ្ញុំចង់មកដែរតែតទៅពេលខ្ញុំអត់ស្រឡាញ់វិញមកដៀលខ្ញុំអីក៏ចរិតអន់ម៉េះខ្ញុំនឹងវាមិន មុខលុយស្រឡាញ់រត់តែប្រុសអ្នកមានគ្មានសំបីតែចិត្តស្មោះហើយក៏គួរឲ្យខ្លាចដែរសាក់ដឹងតែមានរឿងបែកទេហើយយកមនុស្សស្រីអញ្ចឹងចូលទៅនៅ បងហុយមិនបាច់ចេះដឹងរឿងរបស់ខ្ញុំទេព្រោះខ្ញុំចេះដល់ស្រីហើយចេះដឹងរឿងគេច្រើនណានាំទៅនាំទុកដាក់ខ្លួនទេខ្ញុំយល់ថាបងឯងគួរដោះស្រាយរឿងរបស់ខ្លួនឯងទៅឲ្យជីវិតខ្លួនឯងប្រសើរឲ្យជោគជ័យសិនចាំនិយាយ ពាក្យដែលសន្យាថាមើលថែប្អូនស្រីបងឲ្យបានល្អចុងក្រោយតែមួយចំណុចធ្វើមិនបាន ចុះខ្ញុំបាននិយាយតាខ្ញុំមានបានបោះបង់គេចោលណាខ្ញុំនៅតែយកតា យកថែមនឹងមែនគិតថាមនុស្សស្រីគ្រប់គ្នាគេចង់បានអញ្ចឹងមែន មនុស្សប្រុសគេមានលុយគេមានសារភាពគេចង់យកប្រមាណអ្នកក៏បានដែរគ្រាន់បើចេញខ្លួនឯងខ្ញុំមានម្នាក់ដែរសម្ដីអត់ប្រយោជន៍ចឹងចេះតែមកនិយាយចេញកើតដែរអត់ប្រយោជន៍ចឹងបាច់ហាមាត់ច្រើនពេកទេអត់បង បងហុយបងឯងបាច់យកសម្ដីពួកគាត់ដាក់ក្នុងចិត្តទេព្រោះគ្រាន់តែការនិយាយស្ដីរបស់គាត់មកហ្នឹងឯងដឹងថាកម្រិតវប្បធម៌គាត់នឹងកម្រិតណាហើយ អូនឃើញអត់ចុងក្រោយគឺដោយសារតែលុយលុយគឺជាអាវុធដែលសម្លាប់មនុស្សបើគ្មានឈាម លើមួយវិនាទីក៏ជាអតីតកាលដែរអញ្ចឹងបងឯងត្រូវទៅរស់នៅក្នុងបច្ចុប្បន្នហ្នឹង បងបានគិតពីគេបងគិតតែពីប្អូនស្រីបងឯងដល់ត្រូវមកពិបាកចិត្តដោយសារតែសាក់ហ្នឹង គ្មានអីបងឯងមិនបាច់គិតទៀតទេតិចទៀតលីសាគេនឹងដឹងខ្លួនឯងគេចេះគិតគេនឹងចេះដើរចេញខ្លួនឯង អាសាហើយឈួតហើយមែនអាសាអញថាមិនចង់លូកដៃក្នុងរឿងគ្រួសារឯងតែឯងធ្វើហ្នឹងវាលើសខ្លាំងពេកណាអញទប់អារម្មណ៍អត់ជាប់ទេ ហើយនិយាយស្អីអញយល់ផងមើលហ៎ប្រធានបទឯងនិយាយពីអីអញវាអត់យល់ អញសួរឯងដូចឆោតហើយចាំបាញ់មានប្រពន្ធចង់ធ្វើអីហើយមានយល់ចិត្តលីសាខ្លះគ្នាតងន់កូនដំបងរបស់ឯង បាទតងកូនក្នុងឡានចាំបងមុនបងនិយាយជាមួយអាគេបាញ់ឲ្យវាច្បាស់សិនអាហ្នឹងបើមិននិយាយវាច្បាស់ទេវាតប៉ែនៅហ្នឹង អូនដឹងហើយបងហាក់តិចតិចមួយមួយព្រោះថានៅនេះមិនមែនផ្ទះរបស់បងឯងទេ មកហើយនិយាយមក បើថាអញនិយាយខុសក៏ខុសចោះតែអញអាណិតប្រពន្ធឯងអញតែខ្លោចចិត្តហ្នឹងហើយឲ្យគ្នាដើរទៅពេទ្យម្នាក់ឯងអញ្ចឹងហើយរវល់ធ្វើស្អីគ្មានពេលជូនគ្នាទៅពេទ្យហ្នឹងណាបើជូនស្រីឯងដើរលេងអត់ប្រយោជន៍ហ្នឹងក៏ឯងមានពេលម៉េច ឥឡូវឲ្យចេះធ្វើអញ្ចឹងកើតទៀត បិទមាត់ហើយមុននឹងអញធ្វើអីមួយអញចេះគិតហើយហើយអញធ្វើមានហេតុផលរបស់អញ ហេតុផលក្បាលស្អីហេតុផលឲ្យចង់មានប្រពន្ធពីរក្នុងពេលតែមួយហ្នឹងមែនហ៎ហើយក៏អាត្មានិយមហ៎ហើយងាប់ទៅមិនដឹងធ្លាក់រូបប្រហែលជាន់ទេទោះធ្វើបាបប្រពន្ធផងទោះផិតក្បត់ផងទោះធ្វើបាបកូននៅក្នុងពោះផងហើយនឹងអាក្រក់ជូរជាតិអញអត់ដែរប្រទះពីមុនទេវាលើសពីឯងកាលនៅកន្លោះទៀត ហើយភ្លេចឯមែនណាអាត្រឹមត្រូវឃើញហើយហ្នឹងឯងអ្នកនាំអញហ៎ដើរលេងសប្បាយដាច់យប់រហូតហ្នឹងហើយនាំអញខូចហើយត្រូវចាំហើយគ្រូអញទៅ អញប្រាប់ហើយតាអញអ្នកនាំឲ្យខូចតែអញបាននាំឲ្យមានប្រពន្ធចុងឯងបើមានស្រីក្រៅស៊ីនំឲ្យទៅលុយទៅសប្បាយទៅមកពេលពេលទៅតែនេះឲ្យយកគេជាប់នាំរឿងដល់ប្រពន្ធដើមឯង បាញ់និយាយឯងនាំតែខាតទឹកមាត់ឯងហើយនឹងស្អីគេឲ្យអញស្ដាប់ហ្នឹងម៉ែអញបដៅអញអញមិនបានស្ដាប់ផងណាអញមកស្ដាប់ត្រឹមតែឯងមិត្តភក្តិអញប៉ុណ្ណឹងណាហើយស្ដាប់ឲ្យច្បាស់អញមិនបានធ្វើបាបភាសាទេអញចង់យកទាំងពីរអញចង់មើលថែទាំងពីរហើយកុំបតប៉ែមួយអញទៀតប្រយ័ត្នអញម៉ាត់បែកកញ្ចប់មាត់ឯងទៅ ហើយនិយាយចឹងមែនអាឆែសំដីឯងក៏លយមែនសើចង់ម៉ាត់អញម្ដាយកដាមាត់អញនិយាយមកឲ្យស្រួលបួតើអញចង់ឲ្យកែខ្លួនតន់វានៅស្រាស្រាហើយនិយាយចឹងណាអញមែន ហើយក៏ចេះដឹងរឿងគេមែនហើយចង់បែកក្បាលបាអញមែន អញធំបានទេ ហើយមកបែកអញហ่ะមនុស្សដល់ឯងសំបែកមាត់ចឹងឯង បងហាក់ចង់ខ្ញុំហៅប៉ូលីសឲ្យមកចាប់ដល់ហ្នឹងមែនមិនមកធ្វើចរិតពីបែកប្តីខ្ញុំចឹង មិនប្តីរបស់នាងឯងប្តីរបស់លីសា ប្តីរបស់ខ្ញុំសូម្បីតែលីសាក៏គេទទួលស្គាល់ថាប្តីរួមដែរចាប់ពីថ្ងៃហ្នឹងទៅក៏មិនចេះដឹងរឿងខ្ញុំទៀតមកចង់សុខខ្លួន អត់អីអាសាប៉ុណ្ណឹងអញបានដឹងពីឯងហើយ ស្មានតាណាគេយកផ្កាមកដាំលើហ្នឹងតាមពិតក្លិនចេញពីខ្លួនបងអូនថ្លៃបងសោះខំដើរតាមផិត បងនេះអូចូលចិត្តក្លិនខ្ញុំមែនបានដើរតាមខ្ញុំឲ្យទៅសារខ្ញុំរហូតហ្នឹង បងចូលចិត្តមនុស្សស្រីណាប៉ាកែធ្វើខ្លួនស្អាតស្អាតក្លិនក្អូបក្អូបអញ្ចឹងពិសេសឈុតនេះលាកទៅសមឃើញពីរដង អាហ្នឹងសាច់ខ្ញុំធ្វើខ្លួនឯងហ្នឹងបើឲ្យគេធ្វើឲ្យកាន់តែស្អាតជាងនឹងទៀត ចង់ឲ្យគេធ្វើឲ្យមែន ខ្ញុំនិយាយរឿងទៅសាឡនបើខ្ញុំទៅធ្វើខ្លួននៅសាឡនវាកាន់តែស្អាត បងគិតថាដើរមិននិយាយរឿងទៅសាឡនទេដើរចង់និយាយរឿងលើខែទៅអត់ រឿងលើខែក៏ចង់ងាប់លើខែបងណូ ស្អីគេអាសាគំរាមកំហែងអីខ្លាំងមែនសិតចង់សម្លាប់សិតអីទៀតបានប្រពន្ធថ្មីមកក៏សាហាវប្រៃផ្សៃមែនសម្រាប់បងប្អូនឯងហ្នឹង កុំលើសលើសពេកប្រពន្ធមានរៀងខ្លួនឯងកុំមកញ៉ៃញ៉ៃមួយប្រពន្ធខ្ញុំ បងសាបងឯងកុំថើយបងនេះអូមើលតាមពិតអូនគ្រាន់តែញាស់គាត់លេងតាណាមួយខ្ញុំដឹងថាបងថ្លៃខ្ញុំក៏មិនលេងលើសដែរត្រូវអត់ អូនឯងមិនលើសទេតែគាត់ចង់លើសតែលើសខ្ញុំទូទាត់ទេណា ជប់បងដែរខ្លាំងឲ្យវិញកេះអាសាបាយខ្លាំងបងកំដរបានតាចង់ដឹងមើលថាមានអ្នកងាប់នៅក្នុងផ្ទះហ្នឹងអត់